សួស្តីពីមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយប៉ុន្តែនិយាយទៅយើងខានជួបគ្នាមួយរយៈហើយដោយសារតែខ្ញុំមានការរវល់បន្តិចតែថ្ងៃនេះខ្ញុំបានលើកយករឿង Charles Play ដែលអ្នកទាំងអស់គ្នាស្គាល់ថា Chucky នោះដែលជាខ្សែភាពយន្តតុក្កតាបីសាច់ដ៏សាហាវមួយដែលធ្វើការសម្លាប់មនុស្សមិនរើសមុខខ្សែរឿងនេះមាន7វគ្គប៉ុន្តែវគ្គដែលគេចាក់បញ្ចាំងនៅឆ្នាំ2019នេះគឺជាការថតសារឡើងវិញដែលសាច់រឿងមិនដូចគ្នាទេប៉ុន្តែវាល្អមើលដូចគ្នាបើមានខ្សែរឿងច្រើនបែបនេះគឺដោយសារតែភាពជោគជ័យនៃខ្សែភាពយន្តនេះអញ្ចឹងយើងនឹងដឹងថាគ្រប់វគ្គទាំងអស់វានឹងល្អមើលអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងបាទតែខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូផ្សេងៗទៀតជាច្រើនបើរឿងចាប់ផ្ដើមដោយ Charles Liray ជាឃាតករសម្លាប់មនុស្សបានរត់គេចខ្លួនហើយត្រូវបានដេញចាប់ដោយប៉ូលីសស៊ើបអង្កេតម្នាក់មានឈ្មោះថា Mike Norris ដែលខ្ញុំនឹងហៅឈ្មោះគាត់ថា Mike ដែលបានបាញ់ឃាតករនោះហើយធ្វើការវាយប្រហារគ្នាជាច្រើនដងអ្នករួមគំនិតរបស់ Charles មានឈ្មោះថា Eddie Captoo បានអង្គុយរង់ចាំនៅក្នុងរថយន្តនៅច្រកទ្វារចេញប៉ុន្តែភៀមនោះក៏រត់គេចខ្លួនចោល Charlesពេលដែលប៉ូលីសបានដេញចាប់ខ្លួនរីឆាលីសបន្ទាប់ពីការដេញចាប់ខ្លួនក៏សម្រេចចិត្តចូលទៅក្នុងហាងលក់ប្រដាប់ក្មេងលេងមួយកន្លែងដែលនៅទីនោះឆាលីសនិងម៉ៃបានធ្វើការបាញ់គ្នាយ៉ាងយូរដែលជាលទ្ធផលឆាលីសត្រូវបានបាញ់ត្រូវមួយគ្រាប់ដូច្នេះគាត់ដឹងថាគាត់ជិតស្លាប់ហើយហើយគាត់បានស្រែកសបត់ថានឹងសងសឹកអេឌីដែលរត់ចោលគាត់និងប៉ូលីសដែលបានបាញ់គាត់នោះគឺម៉ៃបន្ទាប់មកឆាលីសបានដើរនិយាយទាំងដែលខ្លួនជិតស្លាប់ថាគាត់ត្រូវការនរណាម្នាក់បន្ទាប់មកគាត់ក៏បានរកឃើញតុក្កតា Good Guy មួយដែលធ្វើឲ្យគាត់សោតមុនអាគម High Tian Voodoo ដើម្បីផ្លាស់ប្ដូរព្រលឹងរបស់គាត់ចូលទៅក្នុងតុក្កតានោះក្នុងកំឡុងពេលនៃការសោតមុនអាគមនោះស្រាប់តែមានរន្ទះបាញ់មកលើដំបូលដែលបណ្ដាលឲ្យប៉ូលីស Mike ខ្ទាតចេញពីហាងប៉ុន្តែជាសំណាងល្អ Mike បានរស់រានមានជីវិតពីការផ្ទុះហើយចូលទៅក្នុងហាងម្ដងទៀតដើម្បីពិនិត្យហើយប្រទះឃើញថា Charlie's បានដេកស្លាប់ជាមួយនឹងតុក្កតានៅជិតនោះរឿងនេះមិនទាន់បានស្ងប់ប៉ុន្មានផងស្ត្រីមេម៉ាយម្នាក់ឈ្មោះ Karen បានទិញតុក្កតាមួយដោយមិនដឹងពីដើមកំណើតរបស់វាពីបុរសម្នាក់ដែលមិនមានផ្ទះសម្បែងដែលមើលទៅដូចជាចោលលួចអញ្ចឹងតែនាងមិនខ្វល់ទេដោយថ្ងៃនេះជាថ្ងៃខួបកំណើតរបស់កូនជាទីស្រឡាញ់របស់នាងហើយកូនរបស់នាងក៏ចូលចិត្តតុក្កតានោះថែមទៀតហើយតុក្កតានោះក៏លែងមានលក់នៅក្នុងហាងដូច្នេះនាងត្រូវតែទិញបន្ទាប់មកនាងក៏យកវាមកធ្វើជាអំណោយសម្រាប់ថ្ងៃកំណើតរបស់កូនប្រុសអាយុ6ឆ្នាំរបស់នាងឈ្មោះថា Andy នៅល្ងាចនោះមិត្តល្អបំផុតរបស់ Karen គឺ Maggie បានមកមើលខុសត្រូវ Andy ដោយសារ Karen ត្រូវថែមម៉ោងធ្វើការនៅយប់នេះបន្ទាប់មកក៏ដល់ពេល Andy ចូលគេងតែ Maggie បានរកឃើញ Chucky កំពុងអង្គុយនៅមុខទូរទស្សន៍ដែលកំពុងតែស្ដាប់ការផ្សាយព័ត៌មានពេលល្ងាចអំពី Charles Liray ឃាតករដែលទើបនឹងស្លាប់នោះបន្ទាប់មកនាងក៏ត្រឡប់យកតុក្កតានោះទៅគេរបស់ Andy ហើយចោទ Andy ថាហេតុអ្វីយកតុក្កតានោះទៅដាក់មុខទូរទស្សន៍ Andy បានឆ្លើយដោយមិនដឹងខ្លួនហើយ Andy ឆ្លើយថាមិនដឹងទេតែនាងមិនជឿហើយក៏មិនសួរនាំអ្វីបន្តទៀតដែរព្រោះនាងគិតថា Andy ជាក្មេងបន្ទាប់មកក្រោយពី Andy បានដេកលក់ខណៈ Maggie នៅក្នុងបន្ទប់ខាងក្រៅនាងត្រូវបានបន្លាចដោយអ្វីមួយយ៉ាងដែលមានសភាពរហ័សរហួនដោយជាកូនក្មេងអញ្ចឹងបន្ទាប់មកនាងក៏ត្រូវបានវាយចំមុខនឹងញញួរហើយក៏បានធ្លាក់តាមបង្អួចរហូតដល់ស្លាប់បន្ទាប់ពីរឿងនេះប៉ូលីសក៏បានមកឆែកឆេរផ្ទះល្វែងហើយអ្នកស៊ើបអង្កេត Mike Norris យល់ថា Andy ជាជនសង្ស័យព្រោះបានរកឃើញស្នាមជើងកូនក្មេងនៅលើម្សៅដែលកំពប់នៅលើឥដ្ឋដែលការសង្ស័យនេះធ្វើឲ្យ Karen ដែលកំពុងតែសោកសង្រេងរឿងមិត្តភក្តិរបស់ខ្លួនស្លាប់មានការខឹងច្រឡោតហើយបានដេញប៉ូលីសទាំងអស់នោះចេញមុនពេលប៉ូលីសចេញ Andy បានរត់មកប្រាប់ថាស្នាមជើងនោះគឺជារបស់ Chucky ព្រោះជើងរបស់ Chucky មានប្រឡាក់ម្សៅ Karen នៅតែខឹងខ្លាំងថែមទៀតហើយបានប្រាប់ប៉ូលីសឲ្យចេញឲ្យលឿននៅព្រឹកបន្ទាប់ Chucky បានបញ្ជាឲ្យ Andy ជូនខ្លួនទៅកន្លែងមួយនៅជាក្រុងតាមរយៈរថភ្លើងបន្ទាប់ពីធ្វើដំណើរអស់រយៈពេលយ៉ាងយូរពួកគេទាំងពីរក៏បានមកដល់ផ្ទះចាស់មួយដែលនៅទីនោះ Andy បានទុក Chucky នៅលើកៅអីហើយបានបាត់ជើងតូចប៉ុន្តែភ្លាមនោះក៏បាត់ Chucky ហើយនៅក្នុងផ្ទះកញ្ចាស់នោះគឺមាន Andy ដែលកំពុងតែស្នាក់នៅក្នុងផ្ទះនោះបាទអញ្ចឹង Andy នឹងគឺជាអ្នកដែលរត់ចោល Charlie's កាលពីវគ្គដំបូងនៃរឿងនោះតែមើលទៅវាមានសភាពគួរឲ្យខ្ពើមណាស់ដែលសម្បូរទៅដោយកណ្ដុរហើយកន្លែងរស់នៅគឺក៏ខ្វក់មែនទែនបន្ទាប់មកស្រាប់តែ Chucky បានរត់ចូលទៅក្នុងផ្ទះដែល Eddie កំពុងតែស្នាក់នៅនោះហើយបានបើកហ្គាសចោលនៅក្នុងផ្ទះបន្ទាប់មក Eddie បានភ្ញាក់ឡើងដោយសំឡេងរំខានមួយហើយក៏ទៅមើលដោយបានកាន់កាំភ្លើងទៅជាមួយផងដែរ Eddie ក៏បានទៅបន្ទប់ដែលបានបើកហ្គាសចោលនោះហើយបានធ្វើការបាញ់ភ្លាមៗតែម្ដងដែលបណ្ដាលឲ្យផ្ទុះហ្គាសនិងឆេះផ្ទះនោះទាំងមូលហើយធ្វើឲ្យ Eddie ស្លាប់នៅកន្លែងកាត់ហេតុនោះមានវត្តមានរបស់ Andy ប៉ូលីសក៏បានសង្ស័យលើ Andy ម្ដងទៀតហើយ Andy ប្រាប់ថាវាជាសកម្មភាពរបស់ Chucky ទេតែគ្មាននរណាជឿហើយគេក៏បាននាំ Andy ទៅមន្ទីរពេទ្យវិកលចរិតរីឯម្ដាយមីម៉ាយដែលកំសត់នោះបន្ទាប់ពីបានមកជួបកូនរបស់ខ្លួនដែលត្រូវបាននាំយកទៅមន្ទីរពេទ្យវិកលចរិតនោះមក
នាងបានត្រឡប់មកផ្ទះវិញជាមួយនឹងតុក្កតានោះបន្ទាប់មកនាងបានដាក់តុក្កតានោះនៅលើសាឡុងហើយធ្វើការសន្ទនាជាមួយតុក្កតានោះប៉ុន្តែតុក្កតានោះមិនបានតបអ្វីឡើយដែលធ្វើឲ្យនាងគិតថាប្រហែលជាកូនរបស់នាងពិតជាមានបញ្ហាវិកលចរិតមែនហើយប៉ុន្តែនាងក៏បានប្រទះឃើញប្រអប់តុក្កតានោះហើយឃើញថ្មនៃតុក្កតានោះមិនទាន់បានដាក់ចូលឡើយចុះហេតុអ្វីបានជាតុក្កតានោះអាចនិយាយកើតបន្ទាប់មកនាងក៏ទៅពិនិត្យទៅមើលកន្លែងដាក់ថ្មរបស់តុក្កតាហើយឃើញថាតុក្កតានោះមិនបានប្រើថ្មទេបន្ទាប់មកតុក្កតានោះបានងាកមកនិយាយជាមួយនាងបណ្ដាលឲ្យនាងភ្ញាក់ហើយទម្លាក់តុក្កតានោះទៅក្រោមសាឡុងនាងក៏បានត្អូញរើសតុក្កតានោះម្ដងទៀតហើយបានដុតភ្លើងនៅចង្ក្រានភ្លើងនិងគំរាមតុក្កតានោះថាបើមិននិយាយនាងនឹងបោះវាចូលទៅក្នុងភ្លើងភ្លាមនោះតុក្កតានោះក៏ប្រែក្លាយទៅជាមានជីវិតហើយធ្វើការគំរាមនឹងខំនាងយ៉ាងសាហាវបន្ទាប់មកតុក្កតានោះក៏រត់ចេញពីផ្ទះហើយ Karen ក៏បានទៅតាមប៉ុន្តែតាមមិនទាន់ដោយមានការភ័យខ្លាចនាងក៏បានទៅកាន់ប៉ូលីសហើយជួបជាមួយនឹងប៉ូលីសម៉ាក់ហើយនាងបានរៀបរាប់អំពីសកម្មភាពទាំងអស់នោះដោយបង្ហាញនូវស្នាមខាំរបស់តុក្កតានោះទៀតផងប៉ុន្តែប៉ូលីសនោះក៏នៅតែមិនជឿដូច្នេះជំរឿនចុងក្រោយរបស់នាងគឺត្រូវតែស្វែងរកអ្នកដែលលក់តុក្កតានោះដើម្បីដឹងអំពីប្រវត្តិនៃរបស់តុក្កតាដែលអ្នកលក់នោះគឺគាត់នៅជាក្រុងជាតំបន់ដែលគ្មានសវត្ថិភាពបន្ទាប់មកនាងក៏បានមកជួបអ្នកលក់តុក្កតានោះហើយបានសាកសួរប៉ុន្តែអ្នកលក់តុក្កតានោះបែរជាចង់រំលោភនាងតែសំណាងល្អលោកប៉ូលីសម៉ៃកក៏មកទាន់ហើយក៏បានជួយនាងបន្ទាប់មកប៉ូលីសនោះក៏បានគំរាមសួរអ្នកលក់តុក្កតានោះថាតើតុក្កតានោះបានមកពីណាហើយគាត់បានសារភាពថាគឺគាត់យកពីកន្លែងដែលឆាលីជាឃាតករដែលម៉ៃកបានបាញ់សម្លាប់នៅទីនោះបានន័យថាគាត់យកតុក្កតានឹងបានមកពីកន្លែងដែលឆាលីនឹងស្លាប់ប៉ុន្តែគាត់នៅតែបង្ហាញថាគាត់មិនជឿលើរឿងតុក្កតាមានជីវិតនោះទេតែដោយសារតែមានការទៀមទាត់ពី Karen គាត់ក៏បានទៅឆែកមើលឯកសារដែលតាក់ទងនឹង Charlie បន្ថែមទៀតហើយពេលគាត់ត្រឡប់មកក្នុងឡានវិញគឺជាពេលដែលគាត់ត្រូវបានវាយប្រហារដោយ Chucky ដែលមានដូចជារឹតកនិងចាក់កំបិតតែដោយមិនជោគជ័យក៏បណ្ដាលឲ្យក្រឡាប់ឡានបន្ទាប់មកក៏មានការវាយប្រហារបន្តទៀតប៉ុន្តែគាត់បាញ់មួយគ្រាប់ត្រូវ Chucky ហើយតុក្កតានោះក៏រត់គេចខ្លួនទៅគិតមកដល់ Karen វិញនាងបានស្រាវជ្រាវរហូតដល់កន្លែងមួយដែលជាកន្លែងសាសនាម្យ៉ាងដែលនៅទីនោះនាងបានជួបនឹងលោកប៉ូលីស Mike បន្ទាប់មកលោកប៉ូលីសនោះក៏បាននិយាយថាបន្ទាប់ពីការស្រាវជ្រាវព័ត៌មានទាក់ទងនឹង Charlie គាត់បានដឹងថាឈ្មោះដែលគេហៅ Charlie ជាញឹកញាប់នោះគឺ Chucky ហើយ Chucky ប្រើពាក្យភាសារបស់គាត់នៅជាមួយ John ដែលជាគ្រូអាចារ្យនោះដូច្នេះពួកគេត្រូវតែរក John ឲ្យឃើញមុន Chucky ប៉ុន្តែ Chucky បានមករក John មុនពួកគេហើយហើយប្រាប់ John ថាបន្ទាប់ពីការវាយប្រហារជាមួយនឹងប៉ូលីស Mike កាលពីយប់មិញខ្លួនត្រូវបានប៉ូលីសបាញ់ត្រង់មួយគ្រាប់ដែលដំបងឡើយគិតថាវាគ្មាននរណាម្នាក់អាចធ្វើឲ្យខ្លួនឈឺចុកចាប់បាននោះទេព្រោះខ្លួនស្ថិតនៅក្នុងតុក្កតាចុះហេតុអ្វីការពីយប់មិញគ្រាន់តែត្រង់មួយគ្រាប់កំភ្លើងបណ្ដាលឲ្យខ្លួនឈឺចុកចាប់ស្ទើរស្លាប់ហើយមានហូរឈាមទៀតផងតើនេះជាអ្វីបន្ទាប់មកចនក៏បានប្រាប់ថាកាលណាវិញ្ញាណរបស់ឆាគីនៅជាមួយតុក្កតានោះកាន់តែយូរវានឹងក្លាយទៅជាមនុស្សបន្ទាប់មកឆាគីបានស្រែកយ៉ាងខ្លាំងថាខ្លួនមិនចង់នៅក្នុងតុក្កតានេះទេតើធ្វើយ៉ាងណាទើបអាចដូរខ្លួនបានវិញគ្រូមុនអាគមចនបានប្រកែកថាគាត់មិនប្រាប់ឆាគីទេពីព្រោះឆាគីបានប្រាប់មុនអាគមនោះទៅធ្វើរឿងអាក្រក់ដែលខុសពីច្បាប់ធម្មជាតិដូច្នេះគាត់នឹងមិនជួយទេហើយចនក៏បាននឹងរៀបទេទៅប៉ូលីសប៉ុន្តែឆាគីបានយកតុក្កតាមុនអាគមរបស់ចនមកគម្រាមឲ្យចនជួយដោយដំបងកាច់ជើងនិងកាច់ដៃរបស់ចនតាមរយៈតុក្កតានោះដោយអស់ជំរឿចនក៏សារភាពថាបើចង់ផ្លាស់ប្ដូររាងកាយបានលុះត្រាតែផ្លាស់ប្ដូរជាមួយនឹងមនុស្សដែលឆាគីបានបង្ហាញពីអត្តសញ្ញាណរបស់ខ្លួនដំបងគេបានន័យថាមនុស្សដែលដឹងថាឆាគីមានជីវិតនៅក្នុងតុក្កតានោះដំបងគេហើយនោះគឺជា Andy បន្ទាប់ពីបានដឹងរឿងនោះហើយឆាគីក៏មិនទុកជីវិតឲ្យចនដែរហើយយកកាំបិតចាក់ចំកណ្ដាលទ្រូងរបស់តុក្កតាតំណាងនោះរហូតដល់ជិតស្លាប់ហើយក៏រត់ទៅរក Andy រីឯ Karen និង Polly Mike បានមករកឃើញចនក្រោយឆាគីបន្តិចតែមុននឹងស្លាប់ចនបានប្រាប់ថាឆាគីបានទៅរក Andy ហើយហើយបើចង់បំផ្លាញឆាគីគឺត្រូវតែបាញ់ឲ្យចំបេះដូងបន្ទាប់មកពួកគេក៏បន្តដំណើរទៅរក Andy រី Andy វិញក៏បានប្រទះឃើញឆាគីមករកខ្លួនហើយបានស្រែកឲ្យគេជួយប៉ុន្តែគ្មាននរណាជឿខ្លួនឡើយរីឯឆាគីវិញបានចូលទៅយកកូនសោដើម្បីចាក់បន្ទប់ Andy ពេលឆាគីចូលមកដល់ក្នុងបន្ទប់របស់ Andy ខ្លួនក៏បានឡើងទៅលើគ្រែរបស់ Andyហើយរៀបមិនចាក់សម្លាប់ Andy ប៉ុន្តែមិនមែនជា Andy ទេគ្រាន់តែជាការបន្លំខ្លួនប៉ុណ្ណោះរីឯ Andy វិញក៏បានរត់គេចចេញពីបន្ទប់នោះហើយចាក់សោដែលបណ្ដាលឲ្យគ្រូពេទ្យឃើញហើយដេញតាម Andy ពេលចូលដល់បន្ទប់ផ្សេងទៀត Andy ក៏ត្រូវបានចាប់ចម្រិតដោយ Chucky ប៉ុន្តែមិនបានជោគជ័យទើបលោកគ្រូពេទ្យម្នាក់បានចូលមកម្ដងទៀតហើយបានចាប់ Andy ហើយ Andy បានបញ្ជាក់ថា Chucky កំពុងតែនៅក្នុងបន្ទប់នេះដូច្នេះសូមឲ្យលោកគ្រូពេទ្យនេះប្រយ័ត្នខ្លួន
ប៉ុន្តែគាត់មិនជឿទេព្រោះគិតថា Andy ឆ្កួតបន្តមក Chucky ក៏បានយកកាំបិតមកចាក់ជើងរបស់គ្រូគ្រូពេទ្យហើយយកម៉ាស៊ីនឆក់ក្បាលលោកគ្រូពេទ្យនោះរហូតដល់ស្លាប់រី Andy វិញក៏បានរត់គេចខ្លួនចេញពីបន្ទប់នោះហើយមកកាន់ផ្ទះកាត់មកដល់ Karen និងប៉ូលីស Mike វិញបានមករក Andy នៅមន្ទីរពេទ្យហើយក៏បានទទួលដំណឹងថាមានបញ្ហាតាក់ទងនឹងការស្លាប់របស់គ្រូពេទ្យម្នាក់ដូច្នេះហើយនាងក៏បានដឹងថា Chucky បានមករក Andy នៅមន្ទីរពេទ្យនេះដូច្នេះនាងក៏បានប្រាប់ប៉ូលីសថា Andy នឹងទៅផ្ទះព្រោះនាងធ្លាប់ប្រាប់កូនរបស់នាងថាបើមានបញ្ហាអ្វីត្រូវត្រឡប់មកផ្ទះវិញដូច្នេះពួកគេទាំងពីរនាក់ក៏បានប្រញាប់មកផ្ទះរីឯនៅផ្ទះវិញ Andy បានបិទទ្វារការពារខ្លួនប៉ុន្តែមិនបានសម្រេចដោយ Chucky បានរកឃើញ Andy ហើយធ្វើឲ្យ Andy សន្លប់បន្ទាប់មកក៏បានចាប់ផ្ដើមធ្វើពិធីសូត្រមន្តគមដើម្បីបដូរប្រលឹងដែលមិនបានជោគជ័យដោយមានការរំខានពី Karen បន្ទាប់មក Chucky បានបើកការវាយប្រហារហើយបានធ្វើឲ្យលោកប៉ូលីសនោះសន្លប់បន្ទាប់មកក៏ធ្វើការវាយប្រហារជាមួយនឹង Karen ម្ដងទៀតដែលនាងបានបោះ Chucky ចូលទៅក្នុងឡភ្លើងហើយទាញសំណាញ់ដែកបិទប៉ុន្តែឈើឃូសបានធ្លាក់ទៅដល់ដីដែលនាងឆោងយកមិនដល់ហើយនាងបានស្រែកឲ្យ Andy ជួយហើយ Andy ក៏បានប្រើឈើឃូសនោះដុត Chucky រហូតដល់ស្លាប់បន្ទាប់ពីរឿងនេះចប់ម្ដាយកូនគេទាំងពីរក៏ត្រឡប់មកជួបលោកប៉ូលីសដែលសន្លប់នៅក្នុងបន្ទប់ដោយម្ដាយបានប្រើកូនប្រុសរបស់នាងឲ្យទៅយកប្រដាប់ជួយសង្គ្រោះបន្ទាន់តែពេលត្រឡប់មកវិញក៏បានជួបនឹងតុក្កតាខ្មោចដែលមិនទាន់ស្លាប់នោះហើយធ្វើការដេញវាយប្រហារម្ដងទៀតជាចុងក្រោយលោកប៉ូលីសនោះក៏បានប្រើកាំភ្លើងបាញ់ចំបេះដូងរបស់តុក្កតានោះដែលបណ្ដាលឲ្យវាស្លាប់ហើយមុននឹងបញ្ចប់រឿងយើងឃើញថា Andy ងាកមកក្រោយដែលបង្ហាញថានឹងមានអ្វីកើតឡើងបន្តទៀតនៅវគ្គ2បញ្ចឹងរឿង Chucky វគ្គ1គឺចាប់ត្រឹមតែប៉ុនេះហើយអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច Like និង Subscribe ដើម្បីទទួលបានវីដេអូនិង Movie Review ផ្សេងៗទៀតជាច្រើនបាទខ្ញុំសូមអរគុណសូមជម្រាបលា